ទៅមួយរឿងទៀត3រឿងមួយថ្ងៃ3រឿង500រឿងមិនយូរទេណាចិត្តចាស់ក្នុងកាលនោះព្រះអង្គគង់នៅសាវត្ថីដែរនៅវត្តចេតពុទ្ធមហាវិហារព្រះអង្គទ្រង់ប្រារព្ធចំពោះរឿងដដើមកត់គ្នានៅដដើមកត់ព្រះអង្គត្រាស់សម្ដែងពធក្នុងកាលនោះព្រះអង្គគង់នៅអីរាជក្រឹសនៅឡើយទេប៉ុន្តែអនាថបណ្ឌិកសេដ្ឋីហ្នឹងគាត់ធ្វើវិហារវត្តចេតពុននឹងហើយក៏ឲ្យគេអារាធនាព្រះអង្គយាងមកព្រះអង្គយាងមកពីក្រុងរាជក្រឹសដល់វេសលីមកគង់មកចេញពីវេសលីមករហូតមកដល់សាវត្ថីតាមពុទ្ធដំណើរនឹងឯងក្នុងការនោះទៅដល់សាវត្ថីហើយអន្តេវាសៈកូនសិស្សរបស់ឆាបគីភិក្ខុដែលឮឆាបគីភិក្ខុណាខូចណាស់ពួក6ណាមកក្រុមរបស់លោកចឹងទៅមានបរិវារលោក500អង្គណាដែលវាថាជាស្រ័យដូចគ្នាណាពួកខូចចឹងណាមានល្អមានអាក្រក់តាំងពីសម័យនោះហើយ6ក្រុមគិតទៅប្រហែលអង្គណាមិនតិចណា3000អង្គក្រុមហើយមិនមែន3000គត់ទេវាអាចឡើងឬក៏ថយជាងនឹងពាក្យថាប្រមាណជា500អង្គហ្នឹងវាគ្រាន់តែជាប្រមាណប៉ុន្តែពេលខ្លះអាចលើសនឹងណាញាតិញោមថាប្រមាណជា500អង្គអញ្ចឹងទៅកូនសិស្សរបស់ឆាបគីភិក្ខុហ្នឹងដឹងថាចិត្តដល់វត្តហើយទៅដើមកត់យកទៅដល់អានេះកត់អញនេះសេនាសនៈអញហួងហែងទៅអានេះសម្រាប់គ្រូអញអញ្ចឹងណាលោកទៅដើមគ្នាអានេះឧបជាអញនេះសម្រាប់អាចារ្យអញអានេះសម្រាប់ពួកយើងអញ្ចឹងទៅដើមគ្នាអស់ដល់អញ្ចឹងទៅព្រះសិរីបុត្រលោកមានបានបញ្ញាប់អីដូចគេណាទៅដល់អត់មានកន្លែងគង់យប់នឹងមានអីសមណៈអត់លោកទៅអង្គុយក្រោមសងំនឹងក្រោមគល់ឈើមួយកន្លែងអញ្ចឹងទៅយប់ឡើងតែឯងអញ្ចឹងទៅលោកសាំងអង្គុយណាចូលសមាបាតអញ្ចឹងទៅបានចិត្តភ្លឺព្រះអង្គយាងទៅឃើញសិរីបុត្រកំពុងតែអង្គុយក្រោមដើមឈើព្រះអង្គក៏ហែមឱកាសិទ្ធឱកាសិទ្ធហ្នឹងក៏ហែមអឺក៏ហែមអញ្ចឹងទៅវធិរៈហ្នឹងក៏ហែមតភាសាលោកចឹងណាញាតិញោមនិយាយថាយើងចូលបន្ទប់ទឹកគេអត់គោះទ្វារទេសម័យព្រះមិនដឹងគោះអីប៉ុន្តែគេទៅដល់មុខបន្ទប់ទឹកគេធ្វើម៉េចគេហែមហើយអ្នកនៅក្នុងធ្វើម៉េចគេហែមតអាហ្នឹងចឹងណាមកចេះដែរចេះព្រះមកគេហែមទៅគេហែមមកហើយព្រះអង្គសួរណាគេនោះសិរីបុត្រក្រាបទូលព្រះអង្គខ្ញុំព្រះអង្គសិរីបុត្រហើយមានសិរីបុត្រអ្នកមកធ្វើអីក្នុងទីនេះហើយក្នុងពេលហ្នឹងទៅទៀតណាបានហើយខ្ញុំព្រះអង្គក៏មានកន្លែងសឹងមកយប់ហើយនៅតែនឹងឯងព្រះអង្គក៏ដាក់ពាក្យសិរីបុត្រហ្នឹងទៅនៅឃើញហ្នឹងតថាគតនៅមានជីវិតក្នុងកាលឥឡូវនេះភិក្ខុទាំងឡាយមិនមានការគោរពកោតក្រែងគ្នាសោះចុះបើតថាគតបរិនិព្វានទៅយ៉ាងម៉េចទៅចឹងដល់តែស្អែកឡើងព្រះអង្គហៅប្រជុំភិក្ខុទាំងឡាយមកនាភិក្ខុទាំងឡាយឮថាអន្តេវាសករបស់ឆាបគីភិក្ខុនឹងទៅមុនហួងហែងសេនាសនៈរបស់ភិក្ខុទាំងឡាយដែលជាថេរៈពិតមែនឬបានប្រាប់ទៅថាពិតមែនហើយព្រះអង្គបានព្រះអង្គទ្រង់តេះឌាត្រាស់ហៅមកថាមនាភិក្ខុទាំងឡាយអ្នកណាណរមែងគួរដល់សេនាសនៈដ៏ប្រសើរទឹកដ៏ប្រសើរនិងដុំបាយដ៏ប្រសើរណាណាគេញាតិញោមភិក្ខុណាបានភិក្ខុទាំងឡាយក្រាបទូលថាភិក្ខុណាមកតកោស្ដេចមកបួសនឹងបានល្អល្អជាងគេ ខ្លះថាទេពួកព្រាមតកោព្រាមបានល្អខ្លះថាអត់ទេពួកកហបតីខ្លះថាអង្គណាចេះវិន័យអង្គហ្នឹងហើយបានល្អជាងគេអត់ទេអង្គធម្មកថាអញ្ចឹងណាអញ្ចឹងទៅអង្គខ្លះថាអត់ទេបឋមឈានលោកណាអត់បានបឋមឈានអង្គនឹងបានសេនាសនៈល្អអង្គខ្លះថាទុតិយឈានចុះតតិយឈាននោះអញ្ចឹងទៅខ្លះចតតឈានអញ្ចឹងក៏ទៅអង្គខ្លះថាសោតាខ្លះសាថាសកតិអនាគារហន្តរហូតដល់វិជា3អញ្ញា6អីយ៉ាងទៅជាអ្នកបាននៅសេនាសនៈអាសនៈដល់ប្រសើរទឹកដល់ប្រសើរនិងបំបាយដល់ប្រសើរបានក្នុងការនោះភិក្ខុទាំងឡាយពោលសរសើរនៅអាសនៈជាដើមចឹងតាមគប្បជាស្រ័យរៀងរៀងខ្លួនទៅបានព្រះអង្គក៏ទ្រង់ត្រាស់ថាមនាភិក្ខុទាំងឡាយបុគ្គលដែលគួរដល់អាសនៈដល់ប្រសើរក្នុងសាសនារបស់តថាគតជាអ្នកចេញបួសចាក់ត្រកូលក្សត្រក៏មិនមែនទេណាជាអ្នកចេញអំពីត្រកូលព្រាហ្មណ៍ត្រកូលកហបតីព្រះវិន័យធម៌អ្នកចេះប្រសូតចេះអភិធម្មអ្នកបានបឋមឈានជាដើមសោតាបណ្ណបុគ្គលជាដើមក៏មិនជាប្រមាណឡើយមនាភិក្ខុទាំងឡាយដោយពិតនោះក្នុងសាសនានេះគួរធ្វើអភិវាទការក្រោមទទួលអញ្ជលីកម្មសាមីយកម្មតាមបុគ្គលដែលចាស់ជាងនិងគួរបានអាសនៈដ៏ប្រសើរទឹកដ៏ប្រសើរដុំបាយដ៏ប្រសើរតាមដែលចាស់ជាងនឹងឯងចាស់ជាងក្នុងទីនេះសំដៅទៅលើអីចាំមើលតិចទៀតដឹងហើយណាជាអ្នកបានដ៏ប្រសើរនឹងភិក្ខុដែលចាស់ជាងជាអ្នកសំគួរដល់អាសនៈដ៏ប្រសើរតែថាគតជាអ្នកប្រកាសនៅការប្រសើរនេះមនាលភិក្ខុទាំងឡាយឥឡូវនេះសិរីបុត្រជាអគ្គសាវករបស់តថាគតជាអ្នកប្រកាសនៅធម្មចក្រតាមតថាគតបានសិរីបុត្រគួរបានសេនាសនៈដែលជាប់នឹងតថាគតសិរីបុត្រនោះកាលមិនបានសេនាសនៈក៏សំងំនៅគល់ឈើអស់រាត្រីនេះឥឡូវនេះអ្នកទាំងឡាយមិនគោរពមិនកោតក្រែងមិនមានការប្រព្រឹត្តជាសភាគៈគ្នាយ៉ាងនេះអំណះអត់អំពីតថាគតទៅតែនឹងធ្វើដូចម្ដេចបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រទានឱវាទដល់ភិក្ខុទាំងឡាយបានព្រះអង្គត្រាស់ថាក្នុងការមុនណាសំបីតែសត្វតិរិឆានក៏គេនាំគ្នាគិតថាការដែលពួកយើងមិនគោរពមិនកោតក្រែងមិនមានការប្រព្រឹត្តជាសភាគៈស្មើគ្នាយ៉ាងនេះមិនសមគួរឡើយបណ្ដាយើងទាំងឡាយពួកយើងនឹងដឹងបុគ្គលដែលចាស់ជាងនឹងធ្វើការអភិវាទជាដើមដល់បុគ្គលដែលចាស់ជាងបានសត្វទាំងអស់ហ្នឹងក៏គេរកមើលរកហេតុផលដឹងថាបណ្ដាយើងទាំងឡាយបុគ្គលនេះជាអ្នកចាស់ជាងហើយក៏ធ្វើការអភិវាទដល់បុគ្គលដែលចាស់ជាងនោះញ៉ាំងផ្លូវទៅកាន់ទេវលោកឲ្យពេញហើយព្រះអង្គក៏ទ្រង់នាំអតីតនិទានមកសម្ដែងនៅសប្តាហ៍ក្រោយសូមអនុមោទនារឿងនៅក្នុងតតិរជាដកដោយមានភិក្ខុដែលជាបពុរបស់ឆាបគីភិក្ខុណាថបនិកសិទ្ធិក៏ធ្វើវត្តចេតពុនហើយក៏រតនីព្រះអង្គនិងភិក្ខុសង្ឃបីទទួលការគង់នៅហើយក៏ទៅកូនសិស្សរបស់ឆាបគីភិក្ខុនឹងដណ្ដើមគ្នារហូតដល់ទៅអត់កន្លែងគង់នៅរបស់ព្រះធម្មសេនាបតីព្រះសិរីបុត្រនឹងអត់មានអីសឹងរឿងហ្នឹងបានភិក្ខុទាំងឡាយបានព្រះសម្មាសម្ពុទ្ធព្រះអង្គជ្រាបចឹងទៅក៏ប្រជុំសួរភិក្ខុទាំងឡាយថាតើសេនាសនៈប្រសំគួរអាហារអាសនៈដ៏ប្រសើរហ្នឹងគឺសម្រាប់បុគ្គលណាគឺសម្រាប់អ្នកដែលមាននៅការចម្រើនទៅដោយអាយុទៅដោយជាតិ ទៅដោយវ័យនិងទៅដោយគុណអ្នកដែលយើងគួរគោរពគួរអញ្ជលីណាគឺទី1អ្នកចម្រើនទៅដោយជាតិជាតិជាក្សត្រយើងសំគួរគោរពហើយទី2ចម្រើនដោយវ័យអ្នកដែលមានវ័យច្រើនជាងហ្នឹងក៏សំគួរដល់ការគោរពទី3ចម្រើនដោយគុណអ្នកដែលមានគុណដែលមានគុណធម៌ពងខ្ពស់ក៏សំគួរដល់ការគោរពប៉ុន្តែពាក្យថាការគោរពក្នុងទីនេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដៅទៅលើការចម្រើនទៅដោយគុណការចូលមកកាន់សាសនានេះក៏ដែលបានមកកាន់សាសនាមុនចម្រើនទៅដោយគុណបុគ្គលនោះជាការសំគួរដល់ការគោរពបូជារបស់អ្នកដទៃដែលអញ្ជលីកម្មដោយសាមីយកម្មព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាសំបីតែសត្វតិរិឆានក៏នាំគ្នាគិតថាការដែលពួកយើងមិនគោរពមិនកោតក្រែងមានការប្រព្រឹត្តមិនជាសភាគៈដល់គ្នានឹងគ្នាមិនសមគួរឡើយពួកយើងទាំងអស់ហ្នឹងតើអ្នកណាចាស់ជាងសត្វទាំងឡាយគេគិតគ្នាអញ្ចឹងបានព្រះអង្គសម្ដែងថាក្នុងអតីតកាលមានសត្វមានសត្វ3បាជាសម្លាញ់នឹងគ្នាមានសត្វទទាសត្វស្វានិងសត្វដំរីណាអាស្រ័យនៅនឹងដើមជ្រៃមួយធំសត្វទទាសត្វស្វាសត្វដំរីនឹងឯងដែលដើមជ្រៃនោះស្ថិតនៅក្នុងហេមវន្តប្រទេសសម្លាញ់ទាំង3នោះក៏មិនបានជាការគោរពកោតក្រែងការប្រព្រឹត្តដល់គ្នានឹងគ្នាឡើយក្រោយមកសត្វទាំង3ហ្នឹងក៏គេគិតទៅថាយើងគួរតែមានការគោរពកោតក្រែងគ្នាអភិវាទដល់គ្នានឹងគ្នាបណ្ដាពួកយើងដែលអ្នកណាចាស់ជាងយើងគួរគោរពអ្នកនោះចឹងទៅគិតគ្នាទៅបានថ្ងៃមួយក៏មានឧបាយបានគិតគ្នាថាតើធ្វើយ៉ាងណាដើម្បីដឹងថាអ្នកណាចាស់ជាងបានសត្វទទាសត្វស្វាសត្វអីនឹងប្រជុំគ្នាទៅសួរសត្វទទានិងសត្វស្វាក៏សួរដំរីណែដំរីសម្លាញ់តើអ្នកស្គាល់ដើមជ្រៃនេះទេដើមជ្រៃនឹងអ្នកកើតមកនឹងដើមជ្រៃប៉ុន្មានដំរីឆ្លើយថាខ្ញុំនៅពីក្មេងដើមជ្រៃហ្នឹងនៅក្រោមពោះខ្ញុំទៀតដើមជ្រៃតូចទេនៅត្រឹមពោះខ្ញុំហ្នឹងឯងចឹងខ្ញុំដឹងថាដើមជ្រៃហ្នឹងស្គាល់ដើមជ្រៃហ្នឹងគឺដើមជ្រៃនៅតូចនៅឡើយទេបានសួរទៅសត្វស្វាម្ដងចុះបងស្វាឯងស្គាល់ដើមជ្រៃហ្នឹងពីប៉ុន្មានទេដើមជ្រៃហ្នឹងខ្ញុំអង្គុយអត់ងើបផងខ្ញុំស៊ីស្លឹកវាទៀតដល់អញ្ចឹងមានតែស្វាឯងយុច្រើនជាងខ្ញុំអញ្ចឹងទៅសួរទទាទទាឯងស្គាល់ដើមជ្រៃហ្នឹងដែរអូបើនិយាយពីដើមជ្រៃហ្នឹងវិញខ្ញុំទៅស៊ីណាទេដល់ស៊ីដើមជ្រៃផ្លែជ្រៃណាទេក៏ប៉ុន្តែមកជុះទៅនឹងឯងហើយអាកូនជ្រៃហ្នឹងគឺខ្ញុំបន្ទូបងទៅនឹងទេចឹងជ្រៃហ្នឹងកើតពីខ្ញុំទេបានដឹងតែអតទាហ្នឹងមានអាយុចាស់ជាងអញ្ចឹងក៏នាំគ្នាគោរពសត្វតទាហ្នឹងទៅគោរពសត្វតទាឲ្យតម្លៃកោតក្រែងចំពោះសត្វតទាទៅវិញទៅមក ហើយសត្វទាំងអស់ហ្នឹងក៏មានការធ្វើសក្ការៈគោរពរាប់អានបូជាស្វែងគុំនិងអភិវាទការក្រោកទទួលនិងអញ្ជលីកម្មសាមីយកម្មទៅចំពោះសត្វទទីហើយក៏ស្ដាប់អវាទរបស់ទទីអស់ជីវិតទៅក៏ទៅកាន់ឋានសួគ៌មានការគោរពកោតក្រែងគ្នាហ្នឹងក៏រមែងបានបនដែរណាការគោរពអ្នកដែលចម្រើនដោយគុណចម្រើនដោយគុណចម្រើនដោយវ័យចម្រើនដោយជាតិក៏រមែងទៅកាន់ស្ថានសួគ៌បានព្រះសាស្តាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយឈ្មោះតែសត្វតិរិឆាននោះក៏គង់តែមានការគោរពមានការកោតក្រែងដល់គ្នានឹងគ្នាចំណែកអ្នកទាំងឡាយបួសក្នុងធម្មវិន័យដែលតថាគតពោលល្អហើយយ៉ាងនេះព្រោះហេតុអ្វីបានជាមិនមានការគោរពកោតក្រែងគ្នានឹងគ្នាអញ្ចឹងនឹងបានព្រះអង្គទ្រង់បញ្ញត្តិថាមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតការថ្វាយបង្គំការក្រោកទទួលអញ្ជលីកម្មសាមីយកម្មអាសនៈដ៏ប្រសើរទឹកដ៏ប្រសើរនិងដុំបាយដ៏ប្រសើរដល់ភិក្ខុទៅតាមលំដាប់ចាស់ខ្ចីភិក្ខុចាស់ជាងសំគួរបានអាសនៈដ៏ប្រសើរអីចឹងទៅមនាលភិក្ខុទាំងឡាយតែថាវត្ថុជារបស់សង្ឃភិក្ខុមិនត្រូវខាត់ខាំងតាមលំដាប់ចាស់ខ្ចីទេភិក្ខុណាខាត់ត្រូវបាត់ទុកតណាដោយថាចូលបន្ទប់ទឹកអីគិតរឿងចាស់ខ្ចីអត់ញាតិញោមអត់ទេអត់បានមកអាហ្នឹងវាអត់គិតចាស់គិតខ្ចីទេមកយ៉ាងអត់ឲ្យខ្វល់ទេណាចូលទៅកាន់រោងភ្លើងអីជាដើមចឹងអាហ្នឹងបានព្រះអង្គត្រាស់ថាពួកជនណាជាអ្នកឆ្លៀសក្នុងធម៌ប្រព្រឹត្តកោតក្រែងចំពោះបុគ្គលដែលចម្រើនបុគ្គលនោះអ្នកផងក៏បីសរសើរក្នុងបច្ចុប្បន្នផងនឹងទៅកាន់សុគតិស្លាប់ទៅរមែងទៅកាន់សុគតិនឹងចឹងអ្នកដែលមានការអ្នកមានបញ្ញាជាអ្នកមាននៅសេចក្តីគោរពកោតក្រែងចំពោះអ្នកដតីដែលមានការចម្រើនដោយគុណមានសីលគុណជាដើមនោះនឹងបានព្រះអង្គសម្ដែងធម៌នឹងចប់ព្រះអង្គត្រាស់ថាញាភិក្ខុទាំងឡាយក្សត្រក្តីព្រាហ្មណ៍ក្តីវេសៈក្តីសូត្រៈក្តីក្រហោះក្តីបព្វជិតក្តីសត្វតិរិឆានក្តីសត្វទាំងនោះណាមួយជាអ្នកឆ្លៀសក្នុងធម៌ញាតិញោមទាំងអស់គ្នាដែរណាជាអ្នកឆ្លៀសក្នុងធម៌គឺការអោនលំទោនចំពោះបុគ្គលដែលជាធំធ្វើការអោនលំទោនចំពោះបុគ្គលដែលមានវ័យច្រើនជាងជាអ្នកសម្បូរដោយគុណដោយសីលគុណជាដើមសត្វទាំងនោះរមែងបាននៅការសរសើររមែងបាននៅការសរសើរការពរណីសរសើរក្នុងអត្តភាពនេះថាជាអ្នកមានការអោនលំទោនដល់បុគ្គលដែលមាននៅសេចក្តីចម្រើនហើយបើស្លាប់ទៅរមែងទៅកាន់ស្ថានសួគ៌ព្រះអង្គដែរអញ្ចឹងណាបានព្រះអង្គទ្រង់ត្រាស់អំពីគុណរបស់ធម៌មានការអោនលំទោនយ៉ាងនេះហើយក៏ទ្រង់បន្តនុសន្ធិប្រជុំជាដកថាដំរីដ៏ប្រសើរក្នុងការនោះបានមកជាព្រះមោគលានស្វាបានមកជាព្រះសិរីបុត្រចំណែកសត្វទាដែលជាបណ្ឌិតក្នុងការនោះគឺតថាគតនេះឯងសូមអនុមោទនា។